ហើយនិយាយពីអាយុផ្ទីលឿនជាងចាអាហ្នឹងលឿន8 10ថ្ងៃដកបានធំលឿនណាបងអើយហើយល្អណាស់មួយរោងនេះបើយើងដកទៅបានប្រហែល1គីឡូបងខ្ញុំដកថ្ងៃត្បូងបាន30គីឡូ30មួយរោងនឹង30គីឡូអញ្ចឹងទៅអត់ទៀងទេពេលខ្លះបានតែ10គីឡូក៏មានអូពេលរដូវណាបងដែលវារៀងធ្ងន់ប្លែយើងទៅអាយើងចាក់ចោលទៅជើងខែ11ខែ12ខែ1ហ្នឹងអាហ្នឹងប្លែចាប់ដើមកើនផលកើនផលមួយរោងដល់30គីឡូអញ្ចឹងទៅផ្ទីហើយនឹងពពួកស្ពៃនេះផ្ទីធ្ងន់ជាងឬមិនបងវាមិនទៀងប៉ុន្តែបើនិយាយពីអាយុផ្ទីលឿនជាងចាអាហ្នឹងលឿន8 10ថ្ងៃដកបានធំលឿនណាបងអើយហើយល្អណាស់តែល្អល្អអញ្ចឹងបញ្ហាសត្វល្អិតច្រើនណាស់បងទៅការពារមានតាអូខែនេះខែព្រៀងអញ្ចឹងសបោអាចទៅមានបាយអូដែរស៊ីតំណាំបងអស់អស់ស្រុកលេងអស់អស់អូតែយើងអត់ប្រយ័ត្នអស់លេងព្រឹកឡើងអស់ហ្មងអូចាបងតែសារតាផ្ទីអាយុខ្លីដែរអញ្ចឹងទៅចាប់បានដកសត្វស៊ីអត់តាន់ហ៎បងទៅពេលយើងដកយើងទៅថ្លឹងទាំងដើមជិះធ្ងន់ដែរតាបងឡើងច្រាស់អញ្ចឹងបាន1គីឡូម៉ែត្រហ្មងថ្ងៃបាន1500ខែរដូវវស្សាដាំអត់សូវបានហើយធ្លាក់ថ្លៃទៀតហ្នឹងខែណាបានថ្លៃចាប់ពីខែ10អាយើងធៀងក្រុមខាងអូខែ10ដល់ខែ11អីចឹងទៅពេលគេលិចទឹកចាអានឹងមិនទឹកធៀងចាចាពីដីខ្ញុំអីនេះតាដល់ខែហ្នឹងដឹងចោលហើយអឺលិចទឹកមែនមកអូលិចទៅយើងអត់បានធ្វើទេលិចទៅទឹកនៅហ្នឹងវាលិចអស់លិចធៀងចឹងទៅដល់ពេលធៀងហើយវាឈប់វាហៅអស់ខ្ញុំតែលេចផ្លែមកយើងហៅអស់វាយូរកន្លះម៉ោងមកម៉ោងអញ្ចឹងវាខោចាបងអញ្ចឹងមួយឆ្នាំដកតែ2ខែហ្នឹងចឹងតែចេញទៅអត់បានធ្វើទេអត់ពីនោះយើងធ្វើវល់ជុំរហូតតែបងណាធ្វើបានពីខែ12អីទៅខែ12ដល់ខែ9អីចឹងទៅហ្នឹងហើយអានេះតែដកតែធំធំតែបងណាទាំងអស់ដកទាំងអស់ចាកូននេះអាចតែល្អទៅចាដល់ពេលដកអស់ហើយយើងធ្វើដីដាំឡើងទៀតចាអូនៅតំបន់ហ្នឹងជួយចិត្តដាំផ្ទីគប់ផ្ទះហ្មងចាគប់ផ្ទះតែគឺគប់តែមុខចាគប់មុខដូចបងអញ្ចឹងមិនមុខបងនេះដីទៅដកហើយខ្ញុំធ្វើបានតែ3-4 មុខទេ3-4មុខម្នាក់ឯងមែនបងម្នាក់ឯងហើយអូមិនមុខទៀតតែឯង3-4មុខអីចាចែកមិនលើគ្នាចាជុំមួយថ្ងៃដកផ្ទីបាន1គីឡូបងតែតែម៉ោងជាកំងទេជុំថ្ងៃនេះកំង1គីឡូថ្ងៃហ្នឹងអស់ផ្ទីនៅតែម្ដងណាហើយ30អញ្ចឹងទៅចា30គីឡូបានប្រហែលបាន40000 40000ហ្នឹងដកតែផ្ទីជិះស្បៃទៀតដល់បងស្បៃនេះអត់កាត់ទេអូចាប៉ុន្តែគាត់ថាបានទុតិចជិះបានចំណូលវល់ជុំរហូតអញ្ចឹងទៅបងណា3-40000រហូតអញ្ចឹងទៅម្នាក់ឯងសារតើតំណាំនេះគឺជាប្រភេទតំណាំដូចវល់ល្ងីដែរបងវាឆាប់បានផលលក់ចា
ជើងចែកធ្វើជួបងមានមានខែណាផ្ទីឡើងថ្លៃដល់1គីឡូប៉ុន្មានថ្លៃខែសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះចូលឆ្នាំចូលឆ្នាំចាចូលឆ្នាំហ្នឹងតម្លើងបានច្រើនដល់2000បាន2000ណោះចា2005អីទៅ2005ចាចូលជាអាហ្នឹងទូជាពួកអានេះ3 4000អាហ្នឹងអស់ហើយ2005ឯងអូតែបានថ្លៃខ្លាំងដូចគេទេនិយាយទៅតម្លៃខ្ពស់បំផុតរបស់ផ្ទះគឺ2005ហ្នឹងហើយបើវាសើបបងចាតែបើអានេះ3000 4000អីក៏មានចានៅខាងបងដាំតាផ្ទីសនឹងតែអត់ដាំពពកផ្ទីដោផ្ទីអាចមកនឹងចាំតាមមុនគេធ្វើតែអាមានពណ៌ខៀវមួយទៀតចាពូជាមួយវានឹងតែគេមានអាខៀវដាំខៀវខ្ញុំបើខ្ញុំខ្ញុំថាហ្នឹងផ្ទីដោហ្នឹងបងថាមិនមែនទេតែហ្មងមែនទេនេះគេថាផ្ទីសចាផ្ទីដោតែអាផ្ទីយើងក្តិចខ្លោហ្នឹងតែចាសេដល់នេះគេយកទៅធ្វើអីញ៉ាំបានខ្លះហ្មងផ្ទីសហ្នឹងគេថាផ្ទីដោអូដូចគ្នាជំនួសផ្ទីដោបានហើយវាខ្ចីល្អទៀតបងដើមវាឡើងត្រង់ត្រង់អូបងខ្ញុំនឹងដឹងហើយថាផ្ទីខុសពីផ្ទីដងអាម៉េចទី1ដើមវាសូទី2វាវាត្រង់ត្រង់មកផ្ទីដងវាប្រពន្ធនេះវាចាប់ដើមបែកខ្នែងហ្នឹងហើយទៅបងអានេះអត់ទេណាតែបើយើងទុកធំតិចទៀតក៏អត់បែកខ្នែងដែរអត់ត្រង់ស្លូអញ្ចឹងហ្មងទៅហើយប្រពន្ធនេះគឺវាអឺតម្រូវការទីផ្សារប៉ុណ្ណឹងហ៎មួយវែងហ្នឹងអត់អាចធំជាងនឹងហ្មងហ៎ទូជាងនឹងក៏គេយកដែរទូជាងនឹងគេហាត់តែយកពួកអីអូវាខ្លៃស្រលក់ចាតែយើងបើប្របាញ់នេះគេក៏ធ្វើការបើគាត់ដកទៅវាខ្លាចយើងចាវាអត់សូវធ្ងន់បានតិចគីឡូចាបងប៉ណ្ណេះទៅយើងបានធ្ងន់តិចចាតែអាចញ៉ាំបានទាំងអស់តើដកកាត់តឫសចេញទៅកាត់គល់គេសកតែអូចាស្ងោទៅជោគទៅស្ងោសាច់ជោគឆាអីចឹងទៅបងណាចាស្លោប្រហាស្លោអីជំនួសទីដងបានទឹកស្រួលដាំហ្មងបងទីហ្នឹងពេលបងដកអស់ចឹងទៅយើងធ្វើដីសាឡើងវិញយើងព្រោះគ្រាប់ហ្មងក៏មិនចាព្រោះក៏បានបើមានកូនស្ទូងយើងស្ទូងដែរអូដីខ្ញុំនេះហុងចឹងចាបងធ្វើតែចាបងប្អូនហើយមកផ្ទីគាត់នេះនេះតែ18ថ្ងៃទេ20ថ្ងៃយ៉ាងយូរតែល្អល្អដល់ហើយបងហើយបងពេលយើងធ្វើដីហើយយើងបាច់គ្រាប់វាចោលអញ្ចឹងទៅចាពូជវាថ្លៃហ៎បងមកខាំ10000មកខាំ10000ចាអូចូលមកខាំបានច្រើនរងហ៎បងទិញខាំកាមួយពូបានដល់រងតែឥឡូវបានទៅខាំ5 6រងអូចាប់ចិត្តចាចាប់ចឹកស៊ីគ្រាប់ពូជយើងអស់ចាអូតែយើងព្រោះនៅគ្រាប់ចឹងវាអត់ស៊ីទេតែចាញ់ណាស្លឹកពីផេផេផាត់ពីដីមកវាមកចឹកស៊ីកូនស៊ីទៅមកអូបន្ទាប់ពីយើងបាច់គ្រាប់ហើយយើងមានដាក់ជីដាក់ថ្នាំអីបំពន់អត់ហ្មងឲ្យវាបានល្អអញ្ចឹងអាហ្នឹងអត់ទេព្រោះតែរៀនធំអត់គេធ្វើអូអាយុប៉ុន្មានឬចាប់វាអាយុប៉ុន្មានចាប់ដើមមកទឹកឡើងទៅមកទឹកឡើងទៅបានធ្វើស្មៅឬក៏យើងធ្វ
ថែទាំដាក់ជីដាក់ថ្នាំអីចឹងអូជាទូទៅជីយើងប្រើច្រើនបងតើលើផ្ទីតិចតិចទេអូប្រើជីរ៉េអញ្ចឹងទៅចាអូអញ្ចឹងអត់សូវចាយទុនដែរបងទុនតិចដែរធូរដែរនឹងធូរចាឥឡូវគេមិនសូវនិយាយទូទៅឥឡូវគេមិនសូវប្រើខ្លាំងទេព្រោះអីជីថ្លៃជីថ្លៃចាយើងព្យាយាមដាក់ទឹកដាក់អីបំពន់វាឲ្យទៅល្អទៅបានល្អហើយហើយណាមួយវាអាយុខ្លីផងបងណាឆាប់បានផលអញ្ចឹងយើងអត់សូវជាចាំបាច់ទៅប្រើជីទេជួយបើពពួកសត្វល្អិតបងបំផ្លាញច្រើនដល់បញ្ហាសត្វល្អិតមានតែដោយថាមានតែអាចមានបាវនឹងទេអឺមានតែមួយនឹងទេតែយើងការពារវាដាក់ថ្នាំអីហើយមិនមានថ្នាំសម្រាប់បាញ់មានបាវវាអូមកវត្តវា20ថ្ងៃហ្នឹងបាញ់ថ្នាំបានដងបងពីរបីដងពីរបីដងប៉ុនខ្លះមានបាញ់តែថ្នាំពុលសពចាបាញ់តែថ្នាំមកសម្រាប់សត្វល្អិតសពនេះអឺមានពីរប៉ុនពីរអីគេចាបាញ់ចន្លោះគ្នាអញ្ចឹងណាចាបងបាញ់តែ20ថ្ងៃហ្នឹងបាញ់តែពីរបីដងទៅគឺបានដកប៉ុណ្ណឹងឯណែបងឯងអូជួយមានធ្វើស្មៅធ្វើអីទៀតទេបងឯងតែមានធ្វើបើអត់ទេអឺព្រោះនឹងវាព្រះអញ្ចឹងវាលឿនចាស្ញាក់ស្មៅបងប្អូនឯងមើលណែឡើងចិត្តឆឹងណាមើលឲ្យឃើញដីទេល្អមែនតែនតែស្ដាយអាទុយទុយដែរបងណែអានោះវាចង់ឲ្យត្រឡប់វិញអញ្ចឹងចាអូតោចឹងគេមានចោលស្អីកាត់ទៅកន្លែងអានឹងហើយអានេះដូចគ្នាអូតាមមុនអានេះក្រោមអាវែងហ្នឹងវា2 300អញ្ចឹងណាឥឡូវអត់ទេអាហ្នឹងក៏គឺគិតស្មើដែរចាគិតស្មើគ្នាចាអូនេះកាត់លក់ដែរតាបូចាមានចោលហ្នឹង1500ដែរមានចោលណាប៉ុន្តែនៅអាទុយទុយហ្នឹងវាទុយពេកបានថាយើងវាស្រាលចាបើយើងមានចោលអីចាវារើសដីបងប្រភេទស្ទីនេះចារើសដីអត់អឺអត់ហើយអឺយើងដាំដីណាក៏បានដែរយើងដាក់ចាក់ក៏វាអត់ល្អដែរអូធ្វើម៉េចបងហ្នឹងយើងដាក់ទីអញ្ចឹងទៅតែក្រោយយើងដាក់នេះអញ្ចឹងទៅអូតែកន្លែងហ្នឹងអញ្ចឹងយើងឆ្លាស់គ្នាហើយដូចថាដីទីហ្នឹងតែយើងដាក់ទីយើងតែក្រោយយើងដាក់នេះវិញម្ដងទៅអូបើយើងដាក់ពីរដងដុកគ្នាអាហ្នឹងអន់មកចាហមនេះអត់ចង់ឡើងអូវាដែរបងចាដីវាស្គាល់ហ្នឹងហើយអឺអញ្ចឹងបងសារក្រោយយើងដាក់ស្ពៃវិញទៅហើយយើងដូររោងដាំទីទៅខាងនោះវិញអូដូរទៅដូរមកអញ្ចឹងទៅទៅមកបកទៅមកចាបងតែបងដាំអញ្ចឹងទៅវិលជុំពេញមួយឆ្នាំទៅបងណាចាអូតែកុំព្រៀងជុំឲ្យទៅធ្វើដើរកែទៅទៅចាអស់ដាក់ឲ្យដីក្រោយផ្ទះប៉ុណ្ណឹងធ្វើម្នាក់ឯងហ្មងណាម្នាក់ឯងចំណោក៏ចូលវិលជុំអញ្ចឹងទៅបានរងថ្ងៃទៅខ្ញុំក៏បានតិចតែខ្ញុំក៏បានច្រើនចាហេបងស្ត្រីមានផ្ទះតែឆ្លៀតបានប៉ុណ្ណឹងជួយចំណោបានមួយផ្នែកដែរណាបងចាយើងមានដីតនេះហើយយើងកុំຕົកតែបងពេលយើងដាំបានអត់ដែរមានបញ្ហាទីផ្សារលក់ចេញបងណាមានដែរណោះមានពេញខែអីហ្នឹងចាប់តែលក់អត់សូវបានចាពីរហើយមួយខែពីរហ្នឹងមានចាប់តាមចាឡើងចាបាទយើងវាធូរកម្លាំងដែរណាព្រោះថាតម្លៃវាអត់ដូចពួកអានេះអានេះវាតម្លៃលើចាប៉ុ
ន្តែដល់ពេលរងថ្ងៃហ្នឹងអាហ្នឹងតម្លៃលើគេរងថ្ងៃហ្នឹងចាខែ7នេះគឺផ្ទីល្អជាងគេតែខែមុនអានេះថ្លៃពួកនេះថ្លៃគេថាផ្ទីហ្នឹងទីសវោអាលឹកបាសសវោផ្ទីដងផ្ទីអីទៅអត់ស្ូវមានគេតែងទេចាតែទៅចូលមកខែហ្នឹងដូចវាដាច់ចុះអត់ស្ូវមានអ្នកធ្វើមានមួយមួយចឹងទៅយើងអត់ពិបាកលក់ទេចាបាក់បាក់ពួកអានេះវិញវាមកបុកពីកំពង់ចាមពួកអីមកច្រើនបាក់លក់វិញចានិយាយទៅបន្លែវាអត់ទៀងឯងឲ្យតែមុខណាអត់សវោវាឡើងថ្លៃមុខហ្នឹងហើយចាយើងកំណត់អត់បានទេចឹងកសិករយើងទទួលស្គាល់ដែរបងណាមានខែឡើងខែធ្លាក់ទៅមិនតែសំខាន់ឲ្យកុំឲ្យតែខាតហ្មងណាយើងតាមបានរួចខ្លួនខ្លះចំណាញ់ខ្លះយើងមានទៅយកទៅខ្លះទៅចាលោកយើងតែប៉ុណ្្នឹងបើអ្នកអូស៊ីធំក៏មានខាតនឹងចំណាញ់ហ្មងណាអត់មានចំណាញ់ចាមួយដៃនេះកន្លះគីឡូហ្មងឯងកន្លះលើអាខ្លះលើតើប៉ុណ្ណឹងនេះវាស្រាប់ថប់ងើបបង្គួយបោតឡើងនេះឯងចាអូបើកែដាំមែនមែនឯងបងអើយល្អយ៉ាងនេះគាត់តែឃើញក៏ឆ្ងាញ់ដែរនេះតែស៊ីទឹកអត់បងផ្ទីនេះស៊ីទឹកច្រើនអត់យើងផ្ដៅយើងសាក់បើប៉ុន្តែអាហ្នឹងវាអត់ត្រូវអីទេនេះដូចពួកនេះនេះពួកនេះទៅបានអីមួយចាក់សន្លឹកចាតនថ្ងៃបានទៅម៉ោង9ធ្លាក់សន្លឹកអស់ពីអញ្ចឹងវាធន់ថ្ងៃជាងប្រភេទបន្លែផ្សេង